សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតនៅក្នុងមេរៀនទី ថ្ងៃទី 24 ខែមករាជាថ្ងៃខួបកំណើតរបស់ខ្ញុំ ពីទី PT2 គឺយើងអានថាសឺយបបាថាខែមេសាពួកកងទៅនឹងពាក្យភាសាអង់គ្លេសថា April PT3 ឬក៏លេខ 3 គឺយើងអានថា 21 បបាថាអាយុ 21 ឆ្នាំពួកកងទៅនឹងឃ្លាភាសាអង់គ្លេសថា 21 years old គឺទី 4 យើងអានថាវ៉ាតើសង្ឃឬបបាថាថ្ងៃកំណើតរបស់ខ្ញុំពួកកងទៅនឹងពាក្យភាសាអង់គ្លេសថា my birthday លេខទី 5 នៃតើសង្ឃរថ្ងៃកំណើតរបស់អ្នកពួកកងទៅនឹងពាក្យភាសាអង់គ្លេសថា your birthday ខេចំណុចបន្ទាប់គឺយើងមករៀនអំពីការសរសេរអក្សរចិនវិញម្ដងនៅក្នុងមេរៀននេះខ្ញុំបានលើកយកអក្សរ 4 អក្សរទី 1 គឺអក្សរ j អក្សរទី 2 គឺអក្សរ yu អក្សរទី 3 គឺអក្សរ hao អក្សរទី 4 គឺអក្សរ sui ដើម្បី បង្ហាញអំពីគំនូសនៃការសរសេរអក្សរចិនចាំម្លេចដល់អ្នកទាំងអស់គ្នាឥឡូវកុំឲ្យខាត់ពេលយើងចូលមកមើលគំនូសនៃការសរសេរជាក់ស្ដែងតែម្ដង អរគុណអ្នកនរគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដាននៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូភាគក្រោយបន្តទៀត